នាំមកជូនដោយឈើរួយសាច់ដុំប្រើនីអូទីកាបាំចាប្រិមត្តទ្រុទេសកជនបន្តពីលោកអ្នកបានទេសនានៅព័ត៌មានកីឡាជាតិចាយើងទៅទេសនាជាបន្តទៀតពីព័ត៌មានកីឡាអន្តរជាតិដែលជម្រាបជូននៅលោកហងអាជាបន្តទៀតចាសហព័ន្ធកីឡាបាល់ទាត់ទ្វីបអឺរ៉ុបបានបញ្ជាក់ថាការប្រកួតបាល់ទាត់ពានរង្វាន់ទ្វីបអឺរ៉ុបមានអាយុ63ឆ្នាំហើយពោលបង្កើតឡើងតាំងពីឆ្នាំ1958ដែលមានសមាជិកចំនួន55ប្រទេសហើយនៅឆ្នាំ2021នេះការប្រកួតវគ្គផ្ដាច់ព្រ័ត្រមានក្រុមចំនួន24ចូលរួមធ្វើការប្រកួតប្រជែងមានទីក្រុងចំនួន12ទូទាំងទ្វីបអឺរ៉ុបដែលធ្វើជាម្ចាស់ផ្ទះរួមការប្រកួតបាល់ទាត់ពានរង្វាន់ទ្វីបអឺរ៉ុបឆ្នាំ2020នេះគឺលើកទី16រួចមកហើយដែលមាន9ប្រទេសបានលើកពានក្នុងចំណោម55ប្រទេសពលគេរៀបចំឡើងលើកដំបូងកាលពីឆ្នាំ1960 64 68 72 76 80 84 88 1992 96 2000 2004 2008 2012 2016និង2020នេះបាទគឺមានទីក្រុងនិងកីឡាឋានចំនួន12ប្រទេសអាល្លឺម៉ង់ធ្លាប់ទទួលបានជើងឯកពានរង្វាន់ទ្វីបអឺរ៉ុបចំនួន3ដងកាលពីឆ្នាំ1972 1980និងលើកចុងក្រោយ1996ហើយធ្លាប់ទទួលបានពានរង្វាន់ពិភពលោករហូតដល់ទៅ4ដងគឺឆ្នាំ54 74 90និង2014ដឡៃអេស្ប៉ាញក៏ទទួលបានចំនួន3ដងដែរពានរង្វាន់ទ្វីបអឺរ៉ុបគឺឆ្នាំ1964 2008 2012និងបាល់ទាត់ពិភពលោកកាលពីឆ្នាំ2010ដឡៃបារាំងធ្លាប់ទទួលបានចំនួន2ដងគឺឆ្នាំ1984និងឆ្នាំ2000ហើយឈ្នះជើងឯកពិភពលោកឆ្នាំ1998និង2018រុស្ស៊ីធ្លាប់ធ្វើជាម្ចាស់ផ្ទះឆ្នាំ1960ឈ្នះប្រទេសយូហ្គោស្លាវី 2-1 ហើយសាធារណរដ្ឋឆែកក៏ធ្លាប់ឈ្នះកាលពីឆ្នាំ1976ខណៈពេលដាណាម៉ាកធ្លាប់ឈ្នះកាលពីឆ្នាំ1992ករិចឈ្នះឆ្នាំ2004ហូឡង់ធ្លាប់ឈ្នះ1988និងលើកចុងក្រោយប៉ុរទុយហ្គាល់ឈ្នះ2016បន្ទាប់ពីយកឈ្នះបារាំង 1-0 នៅម៉ោងបន្ថែមមាន24ក្រុមឈានទៅប្រកួតវគ្គប្រាច់ព្រាត់ចែកជា6ពូលពូល A មានអ៊ីតាលីស្វីសទួគីនិងវែលពូល B មានបែលហ្សិកដាណាម៉ាកហ្វាំងឡង់និងរុស្ស៊ីពូល C មានអូទ្រីសហូឡង់ម៉ាសេដូនីខាងជើងនិងប្រទេសអ៊ុយក្រែនពូលបាគឺ D បាគឺមានក្រូអាតសាធារណរដ្ឋឆែកអង់គ្លេសនិងស្កុតឡែនពូល E មានប្រទេសប៉ូឡូញស្លូវ៉ាគីអេស្ប៉ាញនិងស៊ុយអែតនិងពូល F គេចាត់ទុកថាជាពូលដ៏លំបាករួមមានប្រទេសបារាំងអាល្លឺម៉ង់ហុងគ្រីនិងប្រទេសប៉ុរទុយហ្គាល់ដែលជាក្រុមជើងឯកចាស់ទីក្រុងនិងប្រទេសទាំង12ត្រៀមធ្វើជាម្ចាស់ផ្ទះរួមមានពូល A ទីក្រុងរ៉ូមរបស់អ៊ីតាលីនិងទីក្រុងបាគឺប៊ូការបស់ប្រទេសអាសាបាសង់ពូល B មានសែនពីតសបឺករបស់រុស្ស៊ីខូផេណាចិនរបស់ប្រទេសបាណាម៉ាពូល C មានទីក្រុងអាសដាមរបស់ហូឡង់ប៊ូការេសរបស់រូម៉ានីពូល D មានទីក្រុងឡុងរបស់ប្រទេសអង់គ្លេសក្លាស្កូរបស់ប្រទេសស្កុតឡែនពូល E មានការប្រកួតបាគឺនៅក្នុងទីក្រុងប៊ីបាវរបស់ប្រទេសអេស្ប៉ាញដាប់លីនរបស់សាធារណរដ្ឋអ៊ីកឡង់និងពូល F មានការប្រកួតនៅទីក្រុងម៉ូនីករបស់ប្រទេសអាល្លឺម៉ង់និងបុយដាពេសរបស់ប្រទេសហុងការីក្នុងចំណោម4ប្រទេសបានឈានទៅវគ្គប្រាច់ព្រ័ត្រតាមរយៈជំរុះបាទគឺឈ្នះមួយប្រកួតបានទឹកប្រាក់ចំនួន1,500,000 euro ស្មើបានចំនួន750,000 euro បានឈានទៅប្រកួតវគ្គ16ក្រុមចុងក្រោយទទួលបានទឹកប្រាក់2,000,000 euro បានឈានទៅវគ្គ8ក្រុមចុងក្រោយទទួលបានទឹកប្រាក់ចំនួន3,250,000 euro បានឈានទៅប្រកួតវគ្គ4ក្រុមចុងក្រោយទទួលបានទឹកប្រាក់ចំនួន5,000,000 euro ក្រុមលំដាប់ទី2ទទួលបានទឹកប្រាក់7,000,000 euro និងក្រុមជើងឯកនៅឆ្នាំ2020នេះនឹងទទួលបានទឹកប្រាក់ចំនួន10,000,000 euro ផងដែរសហព័ន្ធកីឡាបាល់ទាត់ទ្វីបអឺរ៉ុបបានបញ្ជាក់ថាទីក្រុងចំនួន8ក្នុងចំណោមទីក្រុងទាំង12មានអ្នកគាំទ្រចូលទស្សនាខណៈពេលសល់ទីក្រុងចំនួន4ទៀតគឺទីក្រុងម៉ូនីករបស់ប្រទេសអាល្លឺម៉ង់រ៉ូមរបស់ប្រទេសអ៊ីតាលីប៊ីបាវរបស់ប្រទេសអេស្ប៉ាញដាប់លីនរបស់ប្រទេសអ៊ីកឡង់មិនទាន់ប្រកាសជូនសហព័ន្ធបាល់ទាត់ទ្វីបអឺរ៉ុបទេហើយនឹងជម្រាបជូននៅថ្ងៃទី19ខែមេសានេះទីក្រុងបុយដាពេសប្រទេសហុងគារីបានបញ្ជាក់ថាមានអ្នកគាំទ្រពេញទីលានទីក្រុងប៊ូការបស់ប្រទេសអាស
ាបសង់និងសែនភីតស្បឺករបស់ប្រទេសរុស្ស៊ីមានអ្នកគាំទ្រចំនួន 50% ទីក្រុងអាសាដាមរបស់ប្រទេសហូឡង់ប៊ូការេសរបស់ប្រទេសរូម៉ានីខូផេនហាជិនរបស់ប្រទេសដាណឺម៉ាកនិងក្លាស្កូរបស់ប្រទេសស្កុតឡែនមានអ្នកគាំទ្រប្រមាណជា 25% ទៅ 33% កីឡាឋានវិមលីរបស់ប្រទេសអង់គ្លេសដែលផ្ទុកអ្នកគាំទ្រ 90,000 នាក់ជាកន្លែងប្រកួតផ្ដាច់ព្រ័ត្រនៅថ្ងៃទី11កក្កដា2021មាន7ប្រកួតរួមមានវគ្គ4ក្រុមចុងក្រោយ16ក្រុមចុងក្រោយហើយអង់គ្លេសលេង3ប្រកួតនៅកីឡាឋានវិមលីនេះទីក្រុង Glasgow របស់ប្រទេសស្កុតឡែនប្រកួតនៅក្នុងពូ D ជួបជាមួយនៅសាធារណរដ្ឋឆែកក្រូអាតហើយប្រកួតវគ្គ16ក្រុមចុងក្រោយមួយប្រកួតទីក្រុង Dublin របស់ប្រទេសអ៊ីកឡង់កីឡាឋានអាវីវ៉ាស្តេឌីយមប្រកួត4ប្រកួត3ពូលនិង16ក្រុមចុងក្រោយមួយប្រកួតទីក្រុងអាសដាមរបស់ប្រទេសហូឡង់កីឡាឋានជាន់ក្រាបដែលអាចផ្ទុកអ្នកគាំទ្រ 54,000 អ្នកនោះប្រកួត3ប្រកួតនៅវគ្គជម្រុះតាមពូលមួយប្រកួតនៅវគ្គ8ក្រុមចុងក្រោយទីក្រុងខូផានហាជិនរបស់ប្រទេសដាណឺម៉ាកប៊ូកិនស្តេឌីយមដែលអាចផ្ទុកអ្នកគាំទ្របាន 38,000 អ្នកនោះមាន3ប្រកួតវគ្គជម្រុះតាមពូលមួយប្រកួតវគ្គ16ក្រុមចុងក្រោយទីក្រុងសែនភីតស្បឺករបស់ប្រទេសរុស្ស៊ីកូរ៉េស្គីស្តេឌីយមអាចផ្ទុកអ្នកគាំទ្របាន 68,000 អ្នក3ប្រកួតជម្រុះតាមពូលមួយប្រកួតវគ្គ8ក្រុមចុងក្រោយទីក្រុងប៊ីបាវរបស់ប្រទេសអេស្ប៉ាញទីលានសានម៉ាណេសស្តេឌីយមកំពុងតែរីករាលដាលជំងឺ COVID-19 មិនទាន់បញ្ជាក់ដល់ឡើយទេទីក្រុងមុនរបស់ប្រទេសអាឡឺម៉ង់ទីលានអាឡែនអារីណាអាចផ្ទុកអ្នកគាំទ្រ 70,000 អ្នកនោះ3ប្រកួតវគ្គជម្រុះតាមពូលមួយប្រកួតវគ្គ8ក្រុមចុងក្រោយទីក្រុងបុយដាពេសប្រទេសហុងការីពូកាសអារីណាមានអ្នកគាំទ្រប្រមាណជា 68,000 អ្នកដែលជាកន្លែងបាយ័នមនីកឈ្នះស៊ីវីយ៉ានៅពានរង្វាន់ UEFA Super Cup កាលពីខែកញ្ញាកន្លងមក3ប្រកួតជម្រុះតាមពូលមួយប្រកួតវគ្គ16ក្រុមចុងក្រោយទីក្រុងបាគូប្រទេសអាហ្សាបាសង់អូឡ িম্প ិកស្តេឌីយមមានអ្នកគាំទ្រ 69,000 អ្នក 3 ប្រកួតវគ្គជម្រុះ 1 ប្រកួតវគ្គ 8 ក្រុមចុងក្រោយ ការប្រកួតFormula 1នៅក្នុងទីក្រុងបាគូប្រទេសអាសាបាសង់ក្រុងហ្វ្រីពីថ្ងៃទី4ទី6ខែមិថុនាមិនអនុញ្ញាតឲ្យអ្នកគាំទ្រចូលទស្សនាទេប្រទេសវែលប្រកួត2ដងនៅពូល A ទីក្រុងបាគូជាមួយនឹងប្រទេសស្វីសនិងទួរគីទីក្រុងរ៉ូមរបស់ប្រទេសអ៊ីតាលីអូឡ িম্প ិកស្តេឌីយមអ៊ីតាលីជួបជាមួយនឹងទួរគីមាន3ប្រកួតវគ្គជម្រុះតាមពូលនិងវគ្គ8ក្រុមចុងក្រោយ1ប្រកួតទីក្រុងប៊ូការេសប្រទេសរូម៉ានីអាចផ្ទុកអ្នកគាំទ្រ 54,000 អ្នក3ប្រកួតគួតជម្រុះតាមពូលមួយប្រកួតវគ្គ16ក្រុមចុងក្រោយក្រុម Manchester City ត្រូវចំណាយទឹកប្រាក់2ពលានផោនប្រសិនបើលោក Pep Guardiola ជួយឲ្យក្រុម Manchester City ទទួលបានជើងឯក4កម្មវិធីក្នុងមួយរដូវកាលនោះរួមមានជើងឯក Premier League UEFA Champions League FA Cup និង Carabao Cup ដូច្នេះក្លឹបត្រូវចំណាយប្រមាណជា2កណ្ដកសញ្ញា1ពលានផោនទៅឲ្យកីឡាករបុគ្គលិកបម្រើការងារក្នុងសម័យលោក Pep Guardiola ដឹកនាំនេះកាលពីរដូវឆ្នាំ 2019-2020 ដែលមានជំងឺ COVID-19 បានវាយលុកខ្លាំងនៅក្នុងប្រទេសអង់គ្លេស Manchester City ជាក្លឹបទី1នៅក្នុងប្រវត្តិសាស្ត្រអង់គ្លេសក្នុងមួយរដូវកាលចំណាយទឹកប្រាក់ចំនួន351,400,000 ផោនហើយក្រុមលោក Pep Guardiola ត្រូវជួបជាមួយនឹងក្រុម Chelsea នៅក្នុងកម្មវិធី FA Cup វគ្គ4ក្រុមចុងក្រោយជួបជាមួយនឹងស្ពឺនៅក្នុងកម្មវិធី Carabao Cup វគ្គប្រចាំព្រាត់នៅថ្ងៃទី25ខែមេសា English Premier League មានពិន្ទុនាំមុខគេក្នុងតារាងហើយ Champions League កំពុងតែមានប្រៀបរដូវកាល 2015-2016 មុនលោក Pep Guardiola មកកាន់ Manchester City ក្លឹបបានចំណាយប្រាក់ខែលើកីឡាករ197,600,000 ផោនហើយទិញដូរកីឡាករអស់102,000,000ផោនរដូវកាល 2016-2017 លោក Pep Guardiola បានមកដឹកនាំនៅកីឡាឋាន Etihad Stadium តម្លៃពលកម្មកីឡាករមានរហូតដល់ទៅ243,800,000ផោនហើយទិញដូរកីឡាករ158,000,000ផោនទៀតរដូវកាល 2017-2018គ្រាន់តែពលកម្មកីឡាករក្លឹបចំណាយអស់259,600,000ផោនហើយទិញដូរកីឡាករអស់ទឹកប្រាក់ចំនួន161,000,000ផោនឈ្នះជើងឯក Premier League និង League Cup រដូវកាល 2018-2019 ចំណាយទៅលើពលកម្មកីឡាករ315,300,000ផោនទិញដូរកីឡាករអស់420,000,000ផោនឈ្នះជើងឯក Premier League FA Cup និង League Cup រដូវកាល 2019-2020 តម្លៃពលកម្មកីឡាករប្រចាំឆ្នាំ
ចំណាយអស់351,400,000 pound ដោះដូរកីឡាករ109,000 pound ឈ្នះជើងឯក League Cup មួយតែប៉ុណ្ណោះរដូវកាល 2020-2021 នេះពលកម្មកីឡាករចំណាយរហូតដល់ទៅ375,000 pound ដោះដូរកីឡាករ109,000 pound ជើងឯក Premier League ដឹងតែបានចោះនៅ3ទៀតរួមមាន Champions League FA Cup និង Carabao Cup មានកីឡាករល្បីចំនួន6នាក់ដែលមានបញ្ហាជាមួយនឹងលោកប៉េបគូឌីឡាដែលធ្លាប់ដឹកនាំក្រុម SC Barcelona បាយ័នម៉ូនីកនិងក្រុម Manchester City ទី1កីឡាករយ៉ាយ៉ាតូរេសញ្ជាតិកូតដវ័រដែល SC Barcelona ទិញមកពីក្រុមម៉ូណាកូសម័យលោក Frank Rijkaard ជនជាតិហូឡង់ដឹកនាំនោះនៅពេលដែលលោកប៉េបគូឌីឡាមកដឹកនាំ SC Barcelona លោកចូលចិត្តកីឡាករអេស្ប៉ាញ Sergio Busquets ដែលប្រម៉ូតមកពីក្លឹបBarcelona B យ៉ាយ៉ាតូរេសផ្លាស់ទៅលេង Manchester City คล้ายជាវីរៈបុរសនៅទីនោះដល់ពេលលោកប៉េបគូឌីឡាមកកាន់ Manchester City យ៉ាយ៉ាតូរេសត្រូវជាកីឡាករបំរុងហើយនឹងបង្ខំចិត្តចាក់ចេញពីក្លឹបទី2កីឡាករសាំយ៉ូអែលអេតូនៅពេលដែលលោកប៉េបគូឌីឡាគ្រប់គ្រង Barcelona ចង់រុះរើក្រុមចេញពេលនោះ Ronaldinho Deco អេតូត្រូវចាក់ចេញពីក្លឹប Barcelona ទាំងអស់ខណៈពេល Xavi Hernandez, Carl Poyal, Andre Iniesta បានលួងលោមឲ្យលោកប៉េបរក្សាអេតូឲ្យនៅជាមួយក្លឹបបន្តទៀតខណៈពេលអេតូសុទ្ធបាន36គ្រាប់ហើយ Barcelona ឈ្នះជើងឯក3កម្មវិធីក្នុងមួយរដូវកាលអ្នកទី3ក៏មានបញ្ហាជាមួយនឹងលោកប៉េបដែរគឺកីឡាករវ័យក្មេង Jordan Sancho ត្រូវចាក់ចេញពី Manchester City ធ្វើឲ្យអ្នកគាំទ្រមិនសប្បាយចិត្តខ្សែបម្រើស្លាបត្រូវការលែងឲ្យបានច្រើនប្រកួតដោយបង្ខំចិត្តទៅរួមជាមួយនឹងក្រុម Borussia Dortmund នៅក្នុងក្របខ័ណ្ឌប្រលីកាដែលជាជម្រើសដ៏ត្រឹមត្រូវរបស់គេអ្នកដែលមានបញ្ហាបន្តគឺ Mesut Ozil ហេតុអ្វីបានជាលោក Pep Guardiola មានបញ្ហាជាមួយនឹងកីឡាករអាល្លឺម៉ង់រូបនេះដែលមិនលេងឬក៏ប្រកួតជាមួយនឹងគ្នាផងនោះគឺមូលហេតុមកពី Mesut Ozil សម្រាប់ចិត្តទៅរួមជាមួយនឹងក្រុម Real Madrid ត្រង់ពេលដែលគូប្រជែង SC Barcelona ចង់បានរូបគេមករួមក្រុមផងដែរអ្នកមានបញ្ហាបន្តទៀតគឺកីឡាករបារាំង Franck Ribéry ពេលលោក Pep Guardiola ទៅដល់ក្រុម Bayern Munich ភ្លាមគាត់ចង់ឲ្យកីឡាកបារាំងរូបនេះកុំឲ្យពាក់អាវលេខ9ហើយ Franck Ribéry មិនព្រមហើយចង់មានសេរីភាពនៅលើទីលានប្រកួតតែងតែមានបញ្ហាជាមួយគ្នានៅក្រុមបាយ័នម៉ូនីកហើយលោក Pep Guardiola បានផ្លាស់មកកាន់ Manchester City Franck Ribéry ពាក់អាវទម្លាប់ធម្មតាហើយលេងដោយសេរីអ្នកដែលមានបញ្ហាចុងក្រោយគឺ Zlatan Ibrahimovic មានការប៉ះទង្គិចគ្នានៅកណ្ដាល Camp Nou តែម្ដង Zlatan ឈានដល់កម្រិតកំពូលពេលមកកាន់ SC Barcelonaកីឡាករស៊ុយអែតរូបនេះមករួមការពីឆ្នាំ2009លោកប៉េបឲ្យមេស៊ីប្រយុទ្ធកណ្ដាលហើយរូបគេជាប្រយុទ្ធស្លាប់ទៅវិញធ្វើឲ្យស្លាតុនមិនសប្បាយចិត្តស្លាតុនស្រឡាញ់មេស៊ីប៉ុន្តែស្អប់លោកប៉េបគូឌីអឡាខ្លាំងណាស់ការប្រកួតកីឡាវាយកូនបាល់ឬក៏ Tennis នៅក្នុងកម្មវិធី Andalusian Open វគ្គប្រិចប្រាត់ដែលរៀបចំឡើងនៅក្នុងទីក្រុង Marbella ប្រទេសអេស្ប៉ាញកីឡាករអេស្ប៉ាញពីររូបបានមកគោចរជួបគ្នាដោយប្រើពេលវេលា2:21ក្នុងនោះកីឡាករ Pablo Corano Pasta បានយកឈ្នះមិត្តរួមជាតិអេស្ប៉ាញ Jamie Mona នៅក្នុងលទ្ធផល 6-1 2-6 6-4 ទទួលបានជើងឯក Andalusian Open មកគ្រប់គ្រងហើយនេះគឺជាការចូលរួមប្រកួតលើកទី200ប្រកួតសម្រាប់កីឡាករ Pablo ហើយគេជាប់ចំណាត់ថ្នាក់ទី5បន្ទាប់ពីទទួលបានជោគជ័យនៅក្នុងឆ្នាំ2021នេះអ្នកវាយកូនគោលមកពីប្រទេសជប៉ុន Hideki Matsuyama ទទួលបានជើងឯកនៅក្នុងពានរង្វាន់ US Master បន្ទាប់ពីយកឈ្នះគូប្រជែងមួយ stroke ដែលការប្រកួតវាយកូនគោលនេះរៀបចំឡើងនៅទីលាន Acosta National រដ្ឋចរជាស្រុកអាមេរិកហើយក៏បានក្លាយជាកីឡាករជប៉ុនទី1ដែលទទួលបានជើងឯក Major ដ៏ធំរបស់ពិភពលោកមួយនេះកីឡាករ Hideki លោកបញ្ចប់73រួមមាន10 Under 5បានយកឈ្នះគូប្រជែងរួមមានកីឡាករស្លាតូរីសមកពីស្រុកអាមេរិកចតដិនស្ពីតនិងកីឡាករសាហ្វែលដែលពួកគេកំពុងតែដេញតាមពីក្រោយលទ្ធផលបែបនេះវាធ្វើឲ្យកីឡាករហៃដេគីម៉ាស៊ូយ៉ាម៉ាបានក្លាយជាកីឡាករជប៉ុនទី1ដែលទទួលបានជើងឯក Major ដ៏ធំរបស់ពិភពលោកគឺ US Master ឆ្នាំ2021នេះ
ចាអរគុណច្រើនប្រិយមិត្តទូតសិកជនសម្រាប់ព័ត៌មានកីឡាយើងនៅវគ្គនេះសូមអរគុណដល់នីអូទីកាបាំឈឺចុករយក្រិចថ្លោះសូមប្រើនីអូទីកាបាំនិងអរគុណជាបន្តទៀតទៅដល់ខាណាសូនអកង្វល់បញ្ហាស្បែកកម្មវិធីសូមអនុញ្ញាតសម្រាប់មួយផ្លែនសត្វវគ្គក្រោយលោកអ្នកបានទស្សនាព័ត៌មានសិល្បៈកំសាន្តជាបន្តទៀតចា